បាទគ្រប់ជំរាបសួរបងប្អូនពុកមីងទាំងអស់គ្នាបាទវល់មកជួបគ្នាហើយថ្មីជាមួយតម្រុយប្រចាំថ្ងៃបាទតម្រុយបុណ្យលៀបបាទអញ្ចឹងមុននឹងចូលតម្រុយថ្មីយើងទៅមើលតម្រុយថ្ងៃចាស់សិនបាទថ្ងៃទី22ខែ8 2026បាទអញ្ចឹងគេថាពីលេខនោះខ្ញុំឲ្យ65 01 16បាទអញ្ចឹងគេថាចេញវាចេញ15បាទ15 16វាស៊ីមួយលេខបាទចឹងទៅមក3លេខម្ដងបាទ3លេខវាស៊ីមួយគ្រាប់មួយគ្រាប់បាទអូនអូនពុំមីងស៊ីមួយគ្រាប់មួយគ្រាប់ខ្ញុំឲ្យ9 965វាចេញ962អើយបងប្អូនអើយហើយលេខអូសអញ្ចឹងលេខអូសអូស0អូស10ចឹងចូលបានអូស10 15មួយបាទតោះអញ្ចឹងយើងទៅមើលតម្រុយម៉ោង6កន្លះម្ដងបាទម៉ោង6កន្លះអញ្ចឹងម៉ោង6កន្លះខ្ញុំចូលល្អជាងម៉ោង4កន្លះបាទអញ្ចឹងម៉ោងម៉ោង6កន្លះវាខ្ញុំដាក់ឲ្យ65 01 16បាទអញ្ចឹងឃើញថាលេខត្រង់វាយើងអត់មានវាស៊ីមួយលេខស៊ីមួយលេខបាទអញ្ចឹងខ្ញុំឲ្យ6 65វាចេញ64បាទអញ្ចឹងយើងទៅមើល3លេខយើងបាទ3លេខគឺអត់អត់ចូលទេបាទវាឆិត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 វាស៊ីមួយលេខស៊ីមួយលេខអញ្ចឹងបងប្អូនអូនមីងទាំងអស់គ្នាបាទ0 4 4 0 5វាចេញ3 3 5 4វាស៊ីមួយលេខអញ្ចឹង0ហើយ3អញ្ចឹងវាខុសមួយលេខមួយលេខបាទហើយសម្រាប់សម្រាប់អូស10អូស10គឺយើងចូលបានអូស13មួយបាទអូស13មួយហើយយើងអូស0យើងចូលបានអូស0នេះ09 06បាទសម្រាប់តម្រុយថ្ងៃថ្ងៃថ្ងៃចាស់មានតែប៉ុណ្្នឹងទេបាទបាទអញ្ចឹងយើងទៅមើលតម្រុយថ្ងៃចាស់ហើយថាចូលបានយើងដែរពីរលេខថ្ងៃហ្នឹងយើងខ្សត់3លេខ3លេខស៊ីមួយគ្រាប់មួយគ្រាប់បាទបងប្អូនអង្គមីងទាំងអស់គ្នាបាទអញ្ចឹងយើងចូលតម្រុយថ្ងៃថ្មីថ្ងៃទី23ខែ8 2026បាទហើយអាពីរលេខខ្ញុំឲ្យ54គុណ69គុណ40គុណគុណបាទហើយ3លេខខ្ញុំឲ្យ569 9 954 516បាទហើយលេខអូខ្ញុំឲ្យលេខអូអូ40អូ6បាទជូនពរបងប្អូនទាំងអស់គ្នាហេងហេងទាំងអស់គ្នាបាទថ្ងៃទី23សង្ឃឹមថាបើកលុយទាំងអស់គ្នាបាទ9កន្លះ6កន្លះបាទហើយបើសិនជាបងប្អូនអូនពុំមីងទាំងអស់គ្នាចង់ឧបត្ថម្ភថ្លៃអ៊ីនធឺណិតថ្លៃឲ្យមាននេះអាចឧបត្ថម្ភបាននៅក្រោយវីដេអូបាទហើយចុងក្រោយជូនពរបងប្អូនអូនពុំមីងសុខភាពល្អសំណាងល្អហើយនឹងចូល3លេខចំចំបាទហើយកុំភ្លេចជួយ Subscribe Channel បុណ្យលៀបតម្រុយឆ្នោតម្នាក់មួយផងបាទអរគុណច្រើនជម្រាបលា។